អានស៊ូហ្វាទីបានផ្លាស់ពីបាសេឡូណាទៅចូលរួម Brighton and Hove Albion យ៉ាងគួរឲ្យភ្ញាក់ផ្អើលក្រោមលក្ខខណ្ឌខ្ចីមួយរដូវកាលក្នុងបំណងកសាងសមត្ថភាពនិងទំនុកចិត្តរបស់ខ្លួនឡើងវិញជាមួយក្លឹបនៅ Premier League ហ្វាទីត្រូវបានរាប់ជាកីឡាករដែលមានទេពកោសល្យបំផុតមួយរូបសម្រាប់បាសេឡូណាតាំងពីគេមានវ័យ16ឆ្នាំហើយការបង្ហាញឥទ្ធិពលរបស់ខ្សែប្រយុទ្ធវ័យក្មេងរូបនេះនៅក្នុងការប្រកួតបានធ្វើឲ្យគេត្រូវបានចាត់ទុកថាជា Messi ថ្មីមួយនៅក្លឹបកាតាឡូញ៉ាក្នុងការប្រកួតក្រៅទឹកដីទល់ Osasuna នៅថ្ងៃទី31ខែសីហាឆ្នាំ2019 Fati បានក្លាយជាកីឡាករក្មេងបំផុតក្នុងប្រវត្តិសាស្ត្ររបស់ Barcaដែលអាចរកក្របបាល់ក្នុងក្របខ័ណ្ឌ La Liga ពោលគឺ16ឆ្នាំនិង304ថ្ងៃពីសប្តាហ៍ក្រោយមកគេក្លាយជាកីឡាករក្មេងបំផុតដែលអាចរកក្របបាល់និងអាស៊ីសក្នុងការប្រកួត La Liga ដែល Barcelona ឈ្នះ Valencia 5-2 ក្នុងកីឡដ្ឋាន Camp Nou ក្រោយមកក្នុងរដូវកាលនោះគេបានក្លាយជាកីឡាករក្មេងបំផុតដែលរកក្របបាល់2ក្របក្នុងមួយប្រកួតនៅលីកកំពូលអេស្ប៉ាញបន្តមកទៀតគេបំបីកំណត់ត្រាជាច្រើនដូចជាកីឡាករក្មេងបំផុតដែលរកក្របបាល់នៅ UEFA Champions Leagueនិងក្របបាល់សម្រាប់ក្រុមបាល់ទាត់ជម្រើសជាតិអេស្ប៉ាញនៅក្នុងរដូវកាល 2019-2020 ហ្វាទីទទួលបានឱកាសបង្ហាញខ្លួន33លើកនិងរកក្របបាល់8ក្របហើយគេត្រូវបានប្រម៉ូតទៅកាន់ក្រុមធំប៉ុន្តែគ្រប់យ៉ាងត្រូវបានផ្លាស់ប្ដូរនាខែវិច្ឆិកាឆ្នាំ2020បន្ទាប់ពីចាប់ផ្ដើមរដូវកាលដ៏ល្អពីការរកក្របបាល់5ក្របក្នុង10ប្រកួតហ្វាទីបានបាត់បង់ឱកាសបង្ហាញខ្លួនលើទីលានដោយសារបញ្ហារបួសជង្គង់យ៉ាងធ្ងន់ធ្ងរអំឡុងការប្រកួតទល់ Real Betisដំបូងឡើយគេត្រូវបានរំពឹងថានឹងអវត្តមានរយៈពេល4ខែប៉ុន្តែជាលទ្ធផលកីឡាករអេស្ប៉ាញរូបនេះបានខកខានចូលរួមការប្រកួតរហូតដល់ចប់រដូវកាលរំលងបាន11ខែហ្វាទីបានត្រឡប់ទៅវិញជាមួយអាលីក10ក្រោយការចាក់ចេញរបស់វីរបុរសលីអែលមេស៊ីដោយគេរកក្របាល់យ៉ាងស្រស់ស្អាតទល់លេវ៉ាន់តេកីឡាកររូបនេះត្រូវបានចាត់ទុកថាជាអ្នកស្នងម្ចាស់ពានបាឡុងដ័រ7សម័យប៉ុន្តែគេបានប្រឈមនឹងបញ្ហារបួសជាថ្មីដែលធ្វើឲ្យគេបន្តខកខានចូលរួមលេងច្រើនប្រកួតហ្វាទីបង្ហាញខ្លួន15ប្រកួតក្នុងរដូវកាល 2021-2022 នឹងរកក្របាល់បាន6ក្របរដូវកាលមុនគេមានភាពប្រសើរឡើងក្រោមការដឹកនាំដោយអ្នកចាត់ការ Savi Hernandez ដែលទទួលបានឱកាសបង្ហាញខ្លួន51លើកនិងរកក្របាល់បាន10ក្របប៉ុន្តែគេលេងបានតែ14ប្រកួតប៉ុណ្ណោះក្នុងជម្រើសដំបូងសម្រាប់រដូវកាល 2023-2024 នេះទោះពុំមានបញ្ហារបួសគួរឲ្យបារម្ភខ្លាំងប៉ុន្តែគេមានផលវិបាកក្នុងការស្ដារសមត្ថភាពរបស់ខ្លួនឡើងវិញដោយបាសាមិនអាចធានាថាគេនឹងក្លាយជាជម្រើសសំខាន់នៅក្នុងក្រុមទើបមានការសម្រេចចិត្តឲ្យគេចាក់ចេញក្រោមកិច្ចសន្យាខ្ចីទៅក្លឹប Brighton កិច្ចសន្យារបស់ខ្សែប្រយុទ្ធវ័យ20ឆ្នាំជាមួយ Barca នៅសល់សុពលភាពរហូតដល់ឆ្នាំ2027ខណៈ Brighton ក៏មិនមានលក្ខខណ្ឌតិចផ្តាច់រូបគេនោះទេពេលជាប់កិច្ចសន្យាខ្ចីដែលមានន័យថាគេនឹងត្រឡប់មកខេមនៅវិញនារដូវក្តៅឆ្នាំក្រោយចំពោះអនាគតរបស់ Fati លោក Savi បាននិយាយថាយើងចង់ឲ្យគេត្រឡប់មកវិញហើយបង្កើតប្រវត្តិសាស្ត្រសម្រាប់ Barcelona នាពេលអនាគតអានស៊ូជាផ្នែកមួយនៃមរតករបស់ក្លឹបគេគ្រាន់តែចង់បានការលេងនៅលើទីលានហើយគេបានសុំខ្ញុំនៅឱកាសនេះក៏មានផងដែរក្លឹបដតីដែលចាប់អារម្មណ៍ Fati មុនពេលគេចូលរួម Brighton ដោយក្លឹប Tottenham Hotspur បានព្យាយាមក្នុងការចរចាខ្ចីរូបគេពី Barcelona ប៉ុន្តែកីឡាករអេស្ប៉ាញរូបនេះបានជ្រើសរើស Brighton ជាជាងក្លឹបដែលមានមូលដ្ឋាននៅក្នុងទីក្រុងឡុងដុងជាជំរើសរបស់ Fati ក្នុងការចូលរួម Brighton ដែលសារមើលឃើញពីស្ថិតិរបស់ក្លឹបនេះនីរយៈពេលប្រមាណឆ្នាំចុងក្រោយមានភាពល្អប្រសើរជាមួយកីឡាករក្មេងៗហើយពួកគេបានលក់កីឡាករទាំងនោះក្នុងតម្លៃថ្លៃទៅឲ្យក្លឹបធំៗដែលមានលុយច្រើនរបៀបដឹកនាំវាសម្រុករបស់លោក Roberto De Sebi ក៏អាចស្ថិតនៅក្នុងការពិចារណាផងដែរជាការជំរុញទឹកចិត្តឲ្យ Fati រំពឹងថាគេអាចសាកសមនឹងរបៀបលេងរបស់គ្រូបង្វឹកជនជាតិអ៊ីតាលីរូបនេះBrighton ពុំមានតារាប្រចាំក្រុមដូច Spurs ខណៈរដូវកាលនេះក្រុមមានខ្នាយមាសពុំមានកៅអីពានអឺរ៉ុបនោះទេរីឯក្រុមរបស់លោក De Sebi មានការប្រកួតប្រជែងនៅ Europa League មួយវិញទៀត Spurs បានធ្លាក់ចេញពី League Cup ត្រឹមជុំទី2ដោយបាល់ពេណាល់ទីកាត់សេចក្តីទៅនឹង Fulham ដូច្នេះមានន័យថាការផ្លាស់ទៅ Emirates Stadium ជាជម្រើសដ៏ប្រសើរជាងAMI Sport ដើម្បីកីឡា